បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះយើងវិលមកជួបគ្នាជាថ្មីទៀតបាទតាក់ទងទៅនឹងកម្មវិធី Microsoft Office PowerPoint 2016ណាបាទយើងតទៀតបាទថ្ងៃមុនយើងសិក្សាឲ្យតាក់ទងទៅនឹងចលនា slide ចលនាអត្ថបទចលនាអក្សរឬក៏រូបភាពបាទអញ្ចឹងថ្ងៃនេះយើងបន្តទៀតបាទតាក់ទងទៅនឹងចំណុចដដែលទេចលនា slide អត្ថបទនិងរូបភាពប៉ុន្តែយើងកំណត់ឲ្យវាមានចលនាដោយស្វ័យប្រវត្តិណាបាទមុនដល់យើងចុចបានចលនានឹងដែរណាបាទអញ្ចឹងជាជំហានដំបូងខ្ញុំចង់បង្ហាញលោកអ្នកតាក់ទងទៅនឹងចលនាអត្ថបទសិនអត្ថបទឬក៏រូបភាពសិនប៉ុន្តែខ្ញុំអត់មានរូបភាពមានតែអត្ថបទណាបាទអញ្ចឹងថ្ងៃមុនយើងដាក់ឲ្យចលនាវាយើងគាត់តែចុចលើវាបន្ទាប់មកយើងអស់លើវាបែបនេះបន្ទាប់មកលោកអ្នកចូលទៅកាន់ animation ហើយយើងរើសចលនានេះចលនាទាំងអស់ហ្នឹងគឺយើងបានរើសឲ្យម៉ងមុនបាទអញ្ចឹងខ្ញុំនឹងកំណត់ថាធ្វើម៉េចឲ្យចលនាហ្នឹងវាកើតមានដោយស្វ័យប្រវត្តិមិនបាច់យើងចុចតែឲ្យវាចេញខ្លួនវាណាណាបាទអញ្ចឹងដើម្បីដាក់ចលនា slide ដោយស្វ័យប្រវត្តិទី1គឺយើងត្រូវចុចលើ slide ហ្នឹងមកបន្ទាប់មកលោកអ្នកចូលទៅកាន់ transition ណាបន្ទាប់មកយើងរើសចលនាដែលយើងចង់បានណាបាទចង់បានចលនាបែបណាបាទឧទាហរណ៍ទី1ខ្ញុំចង់បានចលនាបែបនេះជាលក្ខណៈ VIP ចាស់បាទវាចេញបែបហ្នឹងបាទប្រសិនបើលោកអ្នកមិនយកមកទៅចុចវាទេគឺវានៅតែអាហ្នឹង slide នៅថ្ងៃវល់ល្ងាចតែមួយហ្នឹងតោះយើងចុចបានវាទៅបន្ទាប់ទៀតបាទអញ្ចឹងធ្វើម៉េចឲ្យវាទៅដោយស្វ័យប្រវត្តិបាទអញ្ចឹងដូចគ្នាដែរលោកអ្នកចូលមកកាន់ menu timing នេះមកបាទក្នុង timing នេះបាទលោកអ្នកមកមើលកន្លែងនេះគេដាក់ថា on mouse click មានន័យថាអាកន្លែង advanced slide របស់វាណាតោះតែយើងចុចមកបានវាទៅទៀតអញ្ចឹងប្រសិនបើយើងចង់ឲ្យវាទៅដោយស្វ័យប្រវត្តិយើងចុចដោះអាហ្នឹងចេញមកបន្ទាប់មកលោកអ្នកគ្រីសកន្លែង after មានន័យថាឲ្យឈប់មានន័យថាចប់ម៉ៅហ្នឹងចប់ slide មួយហ្នឹងគឺវាទៅបន្ទាប់ទៀតហើយលោកអ្នកអាចកំណត់នាទីមកចង់ឲ្យរយៈពេលប្រមាណដើម្បីឲ្យវាចេញតែមួយទៀតលោកអ្នកអាចចុចអដើនេះឡើងមកបើថាខ្ញុំអត់ចង់ឲ្យនៅយូរទេអាហ្នឹងឲ្យចប់ភ្លាមទៅភ្លាមយើងមិនបាច់រើសទេតាមធម្មតាណាបាទបន្ទាប់មកចូលទៅ slide ទី2ហើយលោកអ្នកមកចូលកន្លែងហ្នឹងដូចគ្នាដោះតែកន្លែង on mouse click ហើយគ្រីសកន្លែង after មកយើងថាចង់ឲ្យទៅ slide បន្ទាប់ទៅរយៈពេល3វិនាទីយ៉ាងឲ្យទៅណាអញ្ចឹងក៏បានដែរគ្រីកន្លែង after តើអត់គ្រីអត់បានទេបាទបន្ទាប់មកទៅ slide ទី3ហើយលោកអ្នកចូលមកកន្លែងហ្នឹងដោះ on mouse click ហើយគ្រីក after បាទខ្ញុំលែងកំណត់ហើយហើយ slide ទី4បាទខ្ញុំចូលទៅកន្លែង on mouse click ដោះចេញហើយគ្រីក after បាទមានតែប៉ុណ្្នឹងយើងអាចកំណត់បានហើយឥឡូវខ្ញុំសូមបង្ហាញខ្ញុំបញ្ចាំង slide ហ្នឹងណាបាទបញ្ចាំងមើលតើវាទៅខ្លួនវាអត់ខ្ញុំអត់ចុចទេណាខ្ញុំគាត់តែចុចមួយហើយខ្ញុំលែងចុចតោះខ្ញុំចុចបញ្ចាំងអូខេបាទវាចេញមកហើយបាទងាយទៅទៀតណាបាទអញ្ចឹងផុតពី slide ហ្នឹងទៅមួយទៀតបាទទៅហ៎បាទទៅទៀតហ៎ហ្នឹងទៅខ្លួនឯងស្វ័យប្រវត្តិបាទចប់ហើយបាទកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់លោកអ្នកដែរថាចលនាអត្ថបទឬក៏រូបភាពនេះប្រសិនបើយើងកំណត់ slide ស្វ័យប្រវត្តិហើយយើងមិនបាច់កំណត់ចលនាហ្នឹងដោយស្វ័យប្រវត្តិក៏វាទៅដែរព្រោះវាត្រូវការទៅកាន់ slide ថ្មីអញ្ចឹងទោះបីតែយើងមិនចុចក៏វាចេញដែរចេញហើយបានវាទៅ slide ថ្មីកើតអញ្ចឹងលោកអ្នកអំបាច់កំណត់ចលនាដោយស្វ័យប្រវត្តិក៏បានដែរឲ្យតែកំណត់ចលនា slide ដោយស្វ័យប្រវត្តិមិនបាច់ចូលកំណត់ចលនាអត្ថបទឬក៏រូបភាពដោយស្វ័យប្រវត្តិទេគឺវាទៅខ្លួនឯងណាបាទអញ្ចឹងក្នុងវីដេអូហ្នឹងមានប៉ុណ្ណឹងបាទចង់ចែកជូនដល់លោកអ្នកបាទហើយសង្ឃឹមថាលោកអ្នកអាចនឹងពេញចិត្តអីទស្សនាមើលទៅបាទបើពេញចិត្តជួយចុច like នៅខាងក្រោមវីដេអូហ្នឹងផងបាទហើយប្រសិនបើលោកអ្នកគិតថាវាមានប្រយោជន៍អាច share ទៅបាទយកទៅ share នៅក្នុងshare link ហ្នឹង copy អីបាទ share យក link នៅខាងលើវីដេអូហ្នឹងអាកន្លែង address ហ្នឹងទៅ share ក្នុង Facebook លោកអ្នកបាទខ្ញុំអត់ប្រកាន់អត់ខាងទេបាទយកទៅ share ចុះបាទចែកជាចំណេះដឹងបាទហើយអរគុណច្រើនសម្រាប់ការចំណាយពេលវេលាទស្សនាបាទជូនពរបាទសុខសប្បាយសំណាងល្អទាំងអស់គ្នាបាទសូមជម្រាបលា